សល់ពេលដើរមើលអានេះកាត់ថ្ងៃមុនដើរមើលអាសេរីថ្មីថ្មីនេះបន្តិចពីម្សិលទៅរកទិញអាកូនម៉ាស៊ីនវៃដីប៉ុន្តែមើលដែកហើយនឹងដីវាអត់សូវទំនងអញ្ចឹងមានតែញ៉ណាគេធ្លាប់ប្រើអាកូនម៉ាស៊ីនតិចតួចមកទឹកជប៉ុនក៏ដោយអាម៉ាស៊ីនថ្មីក៏ដោយវាយដីចន្លោះប៉ុណ្ណឹងចន្លោះចូលរោងនឹងចុះ7ទឹកណា7ទឹក8ទឹកអីនេះស្មៅលឿនពេកទៅមើលម៉ាស៊ីនហ្នឹងមកមើលទៅដែកវារៀងអត់តំណងដូចខ្លាចវាយអត់មុតអញ្ចឹងមានតែគេធ្លាប់ប្រើម៉ាស៊ីនហ្នឹងចាំជួយឲ្យយោបល់ទៀតគុណភាពមិនដែរអាចប្រើបានទេណាគាត់ថាវាយស្មៅនេះឲ្យលឿនពេកប្រើម៉ាស៊ីនកាត់នោះវាអត់សូវទាន់ចិត្តបើមានណាគេធ្លាប់ប្រើជួយចែករំលែកប័ណ្ណពិសោធន៍ផងជៀសវាងទិញ450 480នោះពុនជេប្រើអត់កើតអូខេអូខេអញ្ចឹងដើម្បីកាត់បន្ថយកុំឲ្យពុនជេមានបងប្អូនណាដែលធ្លាប់ប្រើអាម៉ាស៊ីនតិចតួចដែលគេសម្រាប់វាយស្មៅសម្រាប់សើយដីពូនរងអីនេះណាអាចប្រើកើតទេស្ថានភាពដីអញ្ចឹងបើធ្លាប់ប្រើជួយប្រាប់ផងនេះយើងដើម្បីកាត់ថយទិញគ្រោះថ្នាក់ពុនជេប្រើកើតគេមានហាមហើយទិញមកប្រើកើតទិញមកមួយណាប្រើកើតទិញអាស្អីអាគេមើលនៅក្នុងរូបនោះគេភ្ជាប់ជាមួយម៉ាស៊ីនកាត់ស្មៅនោះតើមិនវាមកដាក់មកវាអូសមិនរួចណាផ្លែគេភ្ជាប់ម៉ាស៊ីនកាត់ស្មៅខៃដីល្អតំណងខៃដីតំណងដាក់មកមានបន្តបានបានជុំទុកចោលហើយអូខេអូខេអានេះលុយដល់ឆ្នាំ